ញ៉ាំឲ្យស្រួលធានីញ៉ាំដោះកោអើធានីណាគេញ៉ាំដោះកោចូលខ្លួនមកយាយយ៉ាចាំញ៉ាំដោះកោហើយយាយយ៉ានោះកូនឯងក៏ធ្វើបន្តិចបន្តិចអង្គុយស្រួលម្យ៉ាក៏អង្គុយត្រង់ណាកូន